ោកដូណាល់ត្រាំបានទៅទស្សនកិច្ចរដ្ឋកាលីហ្វ័រញ៉ាដែលញោមញីដោយអគីភ័យគណៈមានអ្នកបាត់ខ្លួនច្រើនជាង 1,000 នាក់ប្រធានាធិបតីបានសម្ដែងនៅទុកសោកកាលពីថ្ងៃសៅរ៍នីការបំផ្លិចបំផ្លាញនៃទីក្រុងនៃរដ្ឋកាលីហ្វ័រញ៉ាគណៈមានពលរដ្ឋច្រើនជាង 1,000 នាក់ស្ថិតនៅក្នុងបញ្ជីបាត់ខ្លួននៅឡើយនៅក្នុងព្រឹត្តិការណ៍ភ្លើងឆេះព្រៃដ៏ក្រក់បំផុតដែលបានវាយប្រហាររដ្ឋរបស់សហរដ្ឋអាមេរិកអណ្ដាតភ្លើងពីរដ៏ធំបានបង្កនៅបញ្ហាផ្សែងដ៏ធ្ងន់កាត់តំបន់ធំៗរបស់រដ្ឋហើយនៅពេលដែលលោកដូណាល់ត្រាំបានបោះជំហានចេញពីយន្តហោះទ័ពជើងអាកាសវ៉ាន់នាមូលដ្ឋានតបអាកាបៀលដែលស្ថិតនៅប៉ែកខាងជើងនៃទីក្រុងសាក្រាមីតូព្រះអាទិត្យកំពុងតែព្យាយាមចាំងតាមផ្សែងដែលក្រាស់ក្របដណ្ដប់លើមូលដ្ឋានតបហាក់បីដូចជាអាប់នេះគឺជារឿងដ៏ក្រៀមក្រំបំផុតលោកដូណាល់ត្រាំបានមានប្រសាសន៍បន្ទាប់ពីបានស្ទង់មើលសំណល់នៃទីក្រុងផារ៉ាដេសដែលសឹងតែមានបុគ្គលិកសេវាសង្គ្រោះបន្ទាន់ដើរតាមដែលព័ទ្ធជុំវិញដោយសំណល់ដែលសេសសល់ពីទីក្រុងដែលឆេះខ្លោចជាភ្លើងឆេះព្រៃដ៏ក្រក់បំផុតដែលបានបំផ្លិចបំផ្លាញអាយុជីវិតនិងទ្រព្យសម្បត្តិដ៏ខ្លាំងបំផុតនៅក្នុងប្រវត្តិសាស្ត្ររដ្ឋកាលីហ្វ័រញ៉ាដែលគេហៅថា Campfire Earth ឥឡូវបានសម្លាប់ជីវិតមនុស្សរហូតដល់71នាក់អគីភ័យបានឆាបឆេះតំបន់មួយដែលមានទំហំប្រហែលនឹង Chicago បានបំផ្លិចបំផ្លាញផ្ទះជិត 10,000 ខ្នងនិងអគារផ្សេងៗជិត 2,400